ដុល្លារត្រូវបានបាត់បង់មួយប្រព្រឹត្តភ្នែកកសិករពីរនាក់លោកមឹមយិនសុនយៈដែលជីកបាននៅក្នុងព្រៃក្នុងតម្លៃ770ដុល្លារចុងក្រោយស្ទើរក្អួតឈាមប្រទេសចិនមិនយូរប៉ុន្មានទេនៅក្នុងទីក្រុងតូចមួយនៅក្នុងខេត្តស៊ីឈួនមានការរញ្ជើរញ្ជួលនៃកសិករពីរនាក់ដែលបានចូលទៅក្នុងព្រៃជីកបានមើមយិនសុនយៈដែលមានទម្ងន់ជាង100គីឡូក្រាមយិនសុននេះមានរូបរាងមិនធម្មតាមានលក្ខណៈដូចជាទៅនឹងមនុស្សកសិករពីរនាក់នៅក្នុងស្រុកស៊ីឈួនធ្វើការនៅក្នុងអណ្ដូងរ៉ែផូរ៉េរ៉ាមីរីហ្វីរ៉ាបានជីកបានមើមយិនសុនដោយចៃដន្យដែលមានទម្ងន់113គីឡូក្រាមខណៈពេលដែលកំពុងធ្វើការនៅក្នុងគណៈពេលដែលកំពុងធ្វើដំណើរទៅព្រៃយិនសុននេះមើលទៅដូចជាមនុស្សដែលកំពុងតែរត់ជាមួយនឹងសាច់ដុំមមួនអ្នកភូមិដែលមានចំណាប់អារម្មណ៍បន្ទាប់ពីបានឃើញយិនសុនយ៉ាក់នេះបានដាក់ឈ្មោះថា Dancing to the Full Women កសិករពីរនាក់ដំបូងមានបំណងបែងចែកវាទៅជាពីរផ្នែកទៅហើយមួយសម្រាប់ត្រៀមរៀបចំឱសថហើយចំណែកដែលនៅសល់នឹងត្រូវផ្ដល់ទៅសាច់ញាតិរបស់ពួកគេទោះជាយ៉ាងណាក៏ដោយគេឈ្មោះនៃ Dancing Beautiful Woman បានរីកសាយយ៉ាងឆាប់រហ័សហើយមានបុរសម្នាក់មកពីខ្វាងដុងបានឲ្យថ្លៃយិនសុននេះប្រហែលជា770ដុល្លារភ្លាមៗនោះកសិករទាំងពីរក៏បានលក់ឲ្យនៅប្រមាណដល់ធំមួយពីពួកគេក៏បានប្រញាប់ប្រញាល់លក់វាដោយមិនគិតច្រើនបន្ទាប់ពីទិញ Apparel Mary Fisher ដោយជោគជ័យរួចមកបុរសម្នាក់មកពីខ្វាងដុងក៏បានលក់វាទៅឡើងវិញសម្រាប់ឈ្មួញដែលមានតម្លៃប្រហែល7000ដុល្លារដែលមានន័យថា9ដងបើប្រៀបធៀបទៅនឹងតម្លៃដែលទិញពីកសិករពីរនាក់នោះទោះជាយ៉ាងណារឿងនេះមិនបានបញ្ចប់នោះទេមានបុរសអ្នកមានម្នាក់មានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះយិនសិននេះគាត់សុខចិត្តចំណាយលុយជាង300,000ដុល្លារដើម្បីយកវាធ្វើជំនួញខាងលើបន្ទាប់ពីបានស្លាប់ព័ត៌មានមានកសិករទាំងពីរអ្នកនេះហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងពួកគេមិនបានរំពឹងថាយិនសិននេះមានតម្លៃយ៉ាងច្រើនសន្សឹកធ្លាប់ដូចនេះនោះទេ